ចោះកាមេរ៉ាហ្វិចឯបានចាប់ទៅនេះម៉េចអន្តើថើសិនទៅញ៉ាំគុំទៅផងដាច់អូចំឆេកឆេកហងចាក់ហ្នឹងអូនហ្នឹងបាញ់ទៅចូលមិនទៅទៅណាម៉ូនហើយម៉ែបាទតោះទៅលេងឡើងទៅលេងឡើង
Thank you.
កុំចេញទៅកណ្ដាលចេញមកចំហៀងវិញបាល់បាល់គាត់ពួងបាំងទៅបាំងមុខទៅបាល់បាល់កុំជាយាមចេញមកក្រួយប្រាស់អត់ល្អទេมาจากที่
ោយណាអើបាឡោមើលជាងឯងថាលុយនឿនតែបាត់លឿនពីអត់បើមួយthank you
មែនេះចាញ់មើលមិនបានយកលុយមកណាយកសោមកចាក់លុយគេមែដាក់លុយគេណាគេចាក់ចាញ់គេអញមិនយកលុយមកបណាមិនជាប់លុយហេជីម៉ូតូទៅដល់មកអញនិយាយទៅឡើយហើយមិនអមលុយហើយស្គួតមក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 
vay ba chi yim bđạch ọt có bọ vay vay bđạch ba mày